មនុស្សក្នុងផែនដីនេះរឿងដែលគួរជឿរឿងដែលពិតពួកគាត់អាចជឿប៉ុន្តែរឿងដែលមិនគួរជឿរឿងដែលមិនពិតក៏នាំគ្នាជឿខ្ញុំមានអារម្មណ៍ថាយើងគួរតែបន្តរៀនខ្លះអស់មនុស្សក្នុងផែនដីនេះឲ្យពួកគាត់ស្គាល់ថាអីពិតអីទៅមិនពិតខ្ញុំមិនពួកសំដែងធ្វើប្រុសសត្វលោកបោកលួយគេនឹងទេពួកបោក